ជើងខ្លាំងលើដងផ្លូវ2នាក់កាងមេកៈជេស្ដីឲ្យអ្នកបើកឡានម្នាក់បានបង្ហាញមុខនៅស្នងការហើយក្រុមដើរតួជាអង្គរៈដែលធ្វើឲ្យមានការភ័យខ្លាចអ្នកធ្វើដំណើរតាមដងផ្លូវសាធារណៈដែលល្បីក្នុងបណ្ដាញសង្គមបានមកដល់ស្នងការនគរបាលរាជធានីហើយនេះបើតាម Facebook ឧត្តមសេនីយ៍ឯកជួនណារិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី26ខែវិច្ឆិកានេះឧត្តមសេនីយ៍ឯកជួនណារិនដែលចាត់វិធានការបានលឿនរហ័សដាក់បញ្ជាឲ្យជំនាញកោះហៅសួរនាំក្រុមអង្គរៈដែលបានបើកម៉ូតូកាក់ជេស្ដីឲ្យអ្នកបើកឡានម្នាក់ដែលបើកនៅពីក្រោយមេរបស់ពួកគេទង្វើតាមដងផ្លូវសាធារណៈនេះបានធ្វើឲ្យសាធារណជនមិនអាចទទួលយកបានឡើយឧត្តមសេនីយ៍ឯកជួនណារិនបានគូសបញ្ជាក់បន្ថែមថាបើនៅមានបែបនេះទៀតសូមបញ្ឈប់ជាបន្ទាន់ខ្ញុំមិនអនុញ្ញាតឲ្យមានបែបនេះក្នុងសង្គមដែលប្រជាជនយើងស្អប់ខ្ពើមនោះទៀតទេ